កន្តេបាននិយាយថាមានរឿងមួយដែលលោកពេបកាឌីឡានិងលោកចូកានក្លបមិនអាចធ្វើបានដោយខ្លួននៅឯព្រីមៀរលីកអ្នកចាត់ការក្លឹបអ៊ីនទើរមីឡានលោកកុនតេបានការពារកំណត់ត្រាដែលលោកបានសាងជាមួយនឹងក្រុមឆើស៊ីដែលបានចង្អុលបង្ហាញពីភាពជោគជ័យដែលធ្វើឲ្យលោកបានខណៈដែលលោកគ្រូបង្វឹកលោកចូកានក្លបនិងលោកពេបកាឌីឡាត្រូវការពេលវេលាដើម្បីធ្វើការផ្លាស់ប្ដូរលីវើពូលនិងមែនឆេស្ទ័រស៊ីធីលោកកុនតេបានចូលកាន់តំណែងនៅឯទឹកដី Stamford Bridge កាលពីឆ្នាំ2016បន្ទាប់ពីមានភាពជោគជ័យសម្រាប់ការដឹកនាំជីវន្ទុះនិងជំរើសជាតិអ៊ីតាលីគ្រូបង្វឹកវ័យ50ឆ្នាំរូបនេះបានជួយឲ្យក្រុមឆើស៊ីលើកពានព្រីមៀរលីកសម្រាប់រដូវកាលដំបូងដែលលោកដឹកនាំក្រុមខណៈដែលលោកពេបកាឌីឡាបានបញ្ចប់រដូវកាលដំបូងដោយគ្មានឈ្នះពានអ្វីសូម្បីតែមួយដោយឡែកលោកចូកានក្លបក៏មិនទទួលបានពានសម្រាប់រយៈពេល4ឆ្នាំដំបូងដោយបរាជ័យនៅវគ្គផ្ដាច់ព្រាត់3លើកដែលរួមមានការប្រកួតនៅ UEFA Champions League ទល់ជាមួយនឹង Real Madrid ផងដែរហើយលោកកុនតេក៏បានលើកមកនិយាយនៅកំណត់ត្រាដែលលោកធ្វើបាននៅឯ Premier League នៅក្នុងសន្និសីទសារព័ត៌មានមុនជំនួបទល់ជាមួយនឹងក្រុម Oinedes កាលពីថ្ងៃអាទិត្យដែលប្រៀបធៀបទៅនឹងការដឹកនាំក្រុមរបស់លោក Jurgen Klopp និងលោក Pep Guardiola លោកកុនតេបាននិយាយថានៅ Chelsea គឺខ្ញុំបានឈ្នះពាន Premier League នៅក្នុងឆ្នាំដំបូងហើយនឹង FA Cup នៅឆ្នាំបន្ទាប់ Klopp បានឈ្នះពាន Klopp មិនបានឈ្នះពានអ្វីទាំងអស់នៅអង់គ្លេសបន្ទាប់ពីដឹកនាំបាន4ឆ្នាំហើយលោក Pep Guardiola ក៏មិនមានបានឈ្នះពានអ្វីទាំងអស់នៅក្នុងឆ្នាំដំបូងរៀលម៉ាឌ្រីតបានសម្លឹងឃើញការចោះហត្ថលេខាទៅលើកីឡាករវ័យក្មេងលហកកំពុងតែឡើងជើងរបស់ក្រុមអាសាម្នាក់ក្រុមរៀលម៉ាឌ្រីតគឺមានទស្សនៈវិស័យនៅក្នុងការនាំចុះយុវជនឆ្នើមឆ្នើមនៅលើពិភពលោកខណៈដែលជួងទៅតាមរបាយការណ៍មួយកំពុងតែរាយការណ៍ថាក្លឹបកំពូលមួយនេះកំពុងតែសម្លឹងឃើញទៅលើការចោះហត្ថលេខានាំចុះកីឡាកររបស់អាសាមួយរូបជាស្ដែងបញ្ជូនទៅតាមសារព័ត៌មាន Mondo Deportivo បានរាយការណ៍ថាក្លឹបរៀលម៉ាឌ្រីតគឺមានបំណងចង់ចោះហត្ថលេខាទៅលើកីឡាករសញ្ជាតិហូឡង់នោះគឺកីឡាករប្រុបប៊ីសគួរបញ្ជាក់ផងដែរថាខ្សែប្រយុទ្ធវ័យ17ឆ្នាំរូបនេះត្រូវបានគេចាត់ទុកថាជាកីឡាករដែលមានសមត្ថភាពបំផុតម្នាក់នៅក្នុងក្រុមហូឡង់ខណៈដែលទម្រង់លេងដ៏អស្ចារ្យរបស់គេត្រូវបានចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់ក្រុមជារៀលម៉ាឌ្រីតមិនតែប៉ុណ្ណោះរបាយការណ៍ខាងលើក៏បានបញ្ជាក់ទៀតថាកិច្ចព្រមព្រៀងខ្ចីជើងមួយគឺអាចនឹងត្រូវយល់ព្រមដោយកីឡាករប្រុប B រហូតដល់ចុងបញ្ចប់នៃរដូវកាលនេះដោយនឹងចូលរួមជាមួយនឹងឈុតយុវជនរបស់រៀលម៉ាឌ្រីតកំពូលគ្រូបង្វឹកក្រុមជម្រើសជាតិមួយរូបថានឹងបន្តកងត្រាថ្មីរហូតទៅដល់ចប់យូរ៉ូឆ្នាំ2020គ្រូបង្វឹកក្រុមជម្រើសជាតិបេសិកលោករ៉ូបូតូម៉ាទីណេសក៏បាននិយាយកាលពីថ្ងៃអាទិត្យថាលោកនឹងបន្តកងត្រាតំណែងរបស់លោកបន្តទៀតនៅពេលដែលកងត្រាចាស់ផុតកំណត់ពេលប្រកួតយូរ៉ូឆ្នាំ2020បញ្ចប់
បរោះវ័យ46ឆ្នាំរូបនេះបានឆ្លើយតបទៅនឹងសំណួរនេះនៅពេលដែលត្រូវបានសួរនៅក្នុងកម្មវិធីដោយខ្សែប្រយុទ្ធកីឡាករ Thogan Hazard លោក Martinez ក៏បានដឹកនាំនៅក្រុម Basic ទទួលបានចំណាត់ថ្នាក់លេខ3នៅក្នុងពានរង្វាន់ FIFA World Cup ឆ្នាំ2018នៅរុស្ស៊ីនឹងមានភាពចម្រុងចម្រាស់នៅក្នុងសប្តាហ៍នេះបន្ទាប់ពីអ្នកតំណាងបានទម្លាយថាលោកគ្រូបង្វឹករូបនេះគឺទទួលបានប្រាក់ពលកម្មមិនសមរម្យពីជម្រើសជាតិ Basic គូបញ្ជាក់ផងដែរថាគ្រូបង្វឹកដែលដឹកនាំក្រុមបីសាយក្រហម Basic ទទួលបានជ័យជំនះរាល់ការប្រកួតនៅវគ្គជម្រើសយូរ៉ូឆ្នាំ2020ហើយស្ថិតនៅក្នុងពូល B សម្រាប់ការប្រកួតនារដូវក្តៅខាងមុខនេះមេធំ Fiorentina បានប្រើពាក្យធ្ងន់ធ្ងរនៅជុំវិញការសម្រេចចិត្តផ្ដល់បាល់ពេលនឹងទី2ទៅដល់ Ronaldo ម្ចាស់ក្លឹប Fiorentina គឺបាននិយាយថាវាពិតជាគួរឲ្យស្អប់ខ្ពើមចំពោះការសម្រេចចិត្តរបស់អាញាកដាលបន្ទាប់ពី Juventus ទទួលបានបាល់ពេលនឹងទី2លើកនៅក្នុងការប្រកួតជ័យជំនះ 3-0 កាលពីថ្ងៃអាទិត្យកន្លងទៅCristiano Ronaldo គឺជាអ្នករកគ្រាប់បាល់ពេលនឹងទីទាំងពីរគ្រាប់មុនពេលដែលខ្សែការពារ De Ligt តែតបញ្ចូលទីនៅគ្រាប់ទី3ដើម្បីធានាជ័យជំនះទៅលើក្រុម Fiorentina នៅឯទឹកដីរបស់ Juventus បាល់ពីនៃទី1ត្រូវបានផ្ដល់ឲ្យនៅពេលដែលបាល់ប៉ះដៃជាមួយនឹងកីឡាករ Pesala នៅប្រអប់គ្រោះថ្នាក់មុនពេលដែលចាប់តង់ទី1ហើយបាល់ពីនៃទី2នៅពេលដែលកីឡាករ Bentancur ត្រូវបានបង្កកំហុសជាមួយនឹងកីឡាករខ្សែការពាររបស់ Fiorentina ហើយការសម្រេចចិត្តរបស់អាញាកណ្ដាលបានធ្វើឲ្យម្ចាស់ក្លឹប Fiorentina មានការខកចិត្តយ៉ាងខ្លាំងលោកបាននិយាយថាខ្ញុំមានការខ្ពើមរអើមខ្លាំងណាស់ខ្ញុំជឿជាក់ថាក្រុមដែលចំណាយ350លានអឺរ៉ូដើម្បីទិញកីឡាករមិនត្រូវការជំនួយពីអាញាកណ្ដាលនោះទេ Juventus គឺជាក្រុមខ្លាំងសូមឲ្យការប្រកួតឈ្នះនៅលើទីលានមិនមែនដោយសារតែការដូរដែលអាញាកណ្ដាលបានផ្ដល់ឲ្យឡើយវាមិនយុត្តិធម៌ទេសម្រាប់បាល់នៅអ៊ីតាលីការប្រកួតទាំងនេះគឺមានអ្នកទស្សនាទូទាំងពិភពលោកនៅពេលដែលពួកគេបានឃើញបែបនេះតើពួកគេនឹងគិតយ៉ាងម៉េចទៅកីឡាករហុយមែនសិននឹងចំណុះថ្មីកីឡាករបាល់វិងរកបានម្នាក់មួយគ្រាប់ជួយឲ្យស្ពើយកឈ្នះទៅលើ Manchester City កីឡាករ Steven Bertwing និងកីឡាករ Hay Manson គឺរកបានម្នាក់មួយគ្រាប់ជួយឲ្យ Tottenham Hotspur យកឈ្នះទៅលើក្រុមការពារតំណែងជើងឯក Premier League Manchester City ដែលនៅសល់គ្នាត្រឹមតែ10នាក់ដើម្បីបង្កើតក្តីសង្ឃឹមឈរនៅតំណែង Top 4របស់ខ្លួនសម្រាប់លទ្ធផលនេះធ្វើឲ្យក្រុម Spurs ឡើងមកកាន់លេខ5នៅក្នុងតារាងលីគកំពូលអង់គ្លេសដែលមាន4ពិន្ទុតាមពីក្រោយក្រុមលេខ4 Chelseaខណៈដែល Manchester City បន្តឈរនៅលេខ2មានគម្លាត22ពិន្ទុតាមពីក្រោយក្រុមកំពូលតារាង Liverpool កីឡាករចំណូលថ្មីវ័យ22ឆ្នាំរកបានក្របបាល់ដោយការសុតចំគោលដៅដំបូងរបស់ខ្លួនបន្ទាប់ពីកីឡាករ Sinchenko ត្រូវបានបណ្ដេញចេញដោយសារតែទទួលបានការលើងពីដង
ហើយនឹងការសង្គ្រោះបាល់ពេលនឹងទីរបស់កីឡាករ Hugo Lloris ពីការសុតរបស់ខ្សែបំរើកីឡាករ Gundogan ហើយខ្សែប្រយុទ្ធ Kure Hoymanson ក៏បានសុតនៅក្របបាល់ទី2ផុតដៃអ្នកចាំទី Ederson ធានាឲ្យក្រុមរបស់លោក Jose Mourinho ទទួលបាន3ពិន្ទុពីការប្រកួតនេះបាទីលីអណេមីស៊ីយប់មិញល្អហួរដែលត្រឹមជាង1នាទីអាស៊ីសបាល់ចុះឡើងបាន2គ្រាប់កាឡាកូអេនស៊ូហ្វាទីរកបាន2គ្រាប់ម្នាក់ឯងកាលពីយប់មិញនៅចន្លោះ2នាទីទី30និង31នៅតង់ទី1ដែលនាំឲ្យបាសេឡូណាយកឈ្នះទៅលើលាវ៉ាន់តេនៅលទ្ធផល2-1ជោគជ័យរបស់ហ្វាទីគឺទាំង2គ្រាប់សុទ្ធសឹងតែកើតចេញពីជើងរបស់លីណាមេស៊ីដែលជាអ្នកអាស៊ីសនៅគ្រប់បង្ក្រប់កិច្ចដោយបច្ចេកទេសនៃការសម្រេចទីរបស់កីឡាករវ័យក្មេងវ័យ17ឆ្នាំរូបនេះគួរបញ្ជាក់ផងដែរថាហ្វាទីក៏បានបំបែកនៅកំណត់ត្រាដ៏អស្ចារ្យមួយដែលខ្លាចទៅជាកីឡាករវ័យក្មេងបំផុតនៅឡាលីកាដែលមានអាយុ17ឆ្នាំនិង94ថ្ងៃដែលអាចរកបាន2គ្រាប់ម្នាក់ឯងនៅក្នុងការប្រកួតផ្ដួលកំណត់ត្រាចាស់របស់កីឡាករ Jimenez អតីតកីឡាកររបស់ Real Zaragoza ដែលរកបានកាលពីឆ្នាំ2010នៅអាយុ17ឆ្នាំនិង115ថ្ងៃបាទសម្រាប់ព័ត៌មានទាំងអស់នេះតើប្រិយមិត្តយល់ឃើញយ៉ាងណាដែរនឹងអាចផ្ដល់មតិជា comment នៅខាងក្រោមបានក៏សូមជួយចុច like subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗជាប្រចាំថ្ងៃពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ